បាទសូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel បាទ Pedelin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈធម្មជាតិមួយមុខទៀតហើយបាទសម្រាប់អ្នកអាចសមត្ថភាពធ្វើភេទបាទរួមភេទមិនបានជួជាមួយនឹងបាទដៃគូរបស់គាត់អីហ្នឹងបាទមានទឹកតិចឬក៏បាទមិនសូវមានកម្លាំងក្នុងការរួមភេទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទអស់ក្តីបារម្ភជាមួយនឹងបាទភេសជ្ជៈមួយមុខនេះហើយបាទអញ្ចឹងបាទរូបមន្តរបស់វាបាទទី1គឺយើងត្រូវមានក្រូចឆ្មាមួយមកបាទទី2គឺយើងត្រូវមានបាទខ្ញីបាទខ្ញីហើយទី3គឺយើងត្រូវមានរលឹកណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងនេះសម្រាប់រូបមន្តបាទភេសជ្ជៈបើកម្លាំងធម្មជាតិបាទគឺមានតែ3មុខហ្នឹងទេបាទអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលវេលាយើងយូរបាទយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងធ្វើការបាទកោសរលឹកមកពុកម៉ែបងប្អូនគ្នាបាទបាទយើងកោសយុទ្ធទឹកវាមកបាទអញ្ចឹងឥឡូវខ្ញុំគិតថាប៉ុណ្ណឹងបានហើយឥឡូវយើងចាប់ផ្ដើមកោសបាទខ្ញីទៀតមកបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមបាទចិត្តក្រូចឆ្មាដាក់មួយចំណិតមកបាទអញ្ចឹងនេះក្រូចឆ្មាឥឡូវយើងចាប់ផ្ដើមច្របាច់ក្រូចឆ្មាទៅអញ្ចឹងឥឡូវបន្ទាប់ពីយើងបានច្របាច់ក្រូចឆ្មារួចហើយណាពុកម៉ែបងប្អូនគ្នាបាទយើងធ្វើការកូរវាបន្តិចសិនមកបាទសម្រាប់ឥឡូវពុកម៉ែបងប្អូនគ្នាបាទអាចដាក់ច្រើនជាងខ្ញុំបានបាទខ្ញុំបាទកន្លះកែវឬក៏បាទប៉ុណ្្នឹងអីបាទគ្រប់គ្រាន់ហើយសម្រាប់ពុកម៉ែបងប្អូនគ្នាបាទដាក់មួយកែវវិញទៅបាទធ្វើឲ្យច្រើនទៅអញ្ចឹងឥឡូវយើងបាទទៅត្រង់វាទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមត្រង់វាទៅបាទអញ្ចឹងឥឡូវបន្ទាប់ពីត្រង់ហើយយើងចកត់វាបន្តិចមកបាទបាទអញ្ចឹងរួចរាល់ណាពុកម៉ែបងប្អូនគ្នាបាទយើងអាចឲ្យពិសាបានឲ្យពុកម៉ែបងប្អូនគ្នាបាទយើងពិសាមុនពេលចូលគេងបាទរយៈពេល20នាទីទៅ30នាទីបាទហើយយើងពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនគ្នាបាទយើងពិសាកុំខានបន្ទាប់ពីយើងពិសារួចហើយគឺយើងអាចរួមភេទបានហើយបាទយើងរួមភេទម្ដងគឺអាចបានយូរជាងមុនជាក់ជាមិនខានណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងសម្រាប់រូបមន្តនេះបាទគឺងាយស្រួលខ្លាំងមែនទែនបាទហើយពុកម៉ែបងប្អូនណាមិនទាន់បានធ្វើពិសាបាទចាប់បាទបញ្ញាប់ធ្វើពិសាទៅបាទច្បាស់ជារួមភេទបានយូរជាងមុនជាក់ជាមិនខានទេអញ្ចឹងបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននូវវីដេអូបាទថ្មីៗទាក់ទងជាមួយនឹងផ្លេតភេទឬក៏អត្ថបទផ្សេងៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា